គឺជារុក្ខជាតិមួយប្រភេទដែលខ្មែរយើងនិយមចូលចិត្តយកមកធ្វើជាបន្លែដើម្បីបរិភោគដែលជាទូទៅគេចូលចិត្តបូតស្លឹកស្រស់សម្រាប់ធ្វើជាបន្លែស្លកកូរតែប្រជាពលរដ្ឋខ្មែរប្រហែលជាមិនដឹងថាម្រុំគឺជាប្រភពសំខាន់នៃសារធាតុបំប៉នចម្បងដែលចាំបាច់សម្រាប់សុខភាពដែលរហូតមកដល់ពេលបច្ចុប្បន្ននេះគេបានយកស្លឹកម្រុំនិងគ្រាប់ម្រុំមកកែច្នៃធ្វើជាអាហារូបត្ថម្ភថែមទៀតផងប្រហែលជាក្នុងឆ្នាំ2012ក៏នៅក្នុងបោះCambodia Harvest នៅស្រុកខ្មែរយើងអង្គការ Cambodia Harvest គាត់បានចេញជារបាយការណ៍មួយរបស់គាត់ដែលនិយាយពីស្លឹកម្រុំរបាយការណ៍បច្ចេកទេសរបស់គាត់និយាយពីបច្ចេកទេសបានចេះតែផលិតហើយក៏ជាងមានជាលក្ខណៈស្តង់ដារតែម្ដងសម្រាប់ក្នុងការផលិតជាម្សៅម្រុំហើយក៏ចាត់ចែងចាត់ដាក់លក់តាមទីផ្សារក៏មានការចាប់អារម្មណ៍ច្រើនតែដំបូងបំផុតគឺខាងបរទេសគឺគាត់ចាប់អារម្មណ៍ច្រើនជាងគេបាទខ្មែរយើងអត់ទាន់ស៊ើបដឹងក្នុងការកែច្នៃនេះលោកបានបញ្ជាក់យ៉ាងច្បាស់ថានេះមិនមែនជាការផលិតជាឱសថនោះទេវាគ្រាន់តែជាអាហារូបត្ថម្ភតែប៉ុណ្ណោះតែសារធាតុរបស់ស្លឹកម្រុំនិងគ្រាប់ម្រុំគឺអាចកាត់បន្ថយនៅជំងឺផ្សេងៗមួយចំនួនបានបាទឆ្លងតាមបទពិសោធន៍ប្រើប្រាស់ខ្លួនឯងក៏ដូចជាក្រុមគ្រួសារហើយនឹងបានទទួលព័ត៌មានត្រឡប់ពីអ្នកដែលគាត់ប្រើប្រាស់គាត់ថាម្រុំនេះគឺមានប្រសិទ្ធភាពជាលក្ខណៈបញ្ចោលមិនដោយតរិយទេបាទជួយទៅដល់កាពះពោះវៀនជួយទៅដល់គាត់ដែលមានបញ្ហាលើឈាមបញ្ហាទឹកលើផ្អែមគាត់មានបញ្ហាជាមួយការឈឺស្លាក់ដៃស្លាក់ជើងក៏ដូចជាចុកចង្កេះគាត់មានបញ្ហាទៅលើឆ្អឹងប្រព័ន្ធឆ្អឹងគាត់ដូចជាអ្នកមានជំងឺពុកឆ្អឹងអ្នកដែលគាត់ខ្វះកាល់ស្យូមដែលធ្វើគាត់ចេះអស់កម្លាំងអ្នកដែលគាត់មានបញ្ហាការសម្រានមិនលក់អ្នកដែលគាត់មានបញ្ហាទៅលើស្បែករបស់គាត់ដែលចេះតែអាឡែស៊ីហើយនឹងអ្នកខ្លះមួយចំនួនទៀតផ្ដាសាយអាសាផ្ដាសាយបាទអញ្ចឹងព័ត៌មានត្រឡប់ពីខាងគាត់មកវិញមកគឺគាត់ថាពេលដែលគាត់ចាប់ផ្ដើមប្រើស្លឹកម្រុំហ្នឹងទៅធ្វើជាអាហាររបស់គាត់ប្រចាំថ្ងៃទៅធ្វើឲ្យគាត់ធូរស្រាលជាងមុនបាទអញ្ចឹងហើយបានជាបានបងប្អូនយើងគាត់ដឹងតគ្នាទៅគាត់ចេះមកជាបន្តរហូតមកដល់ឥឡូវនឹងឯងប៉ុន្តែគាត់ណាសូមបញ្ជាក់ថាចំពោះស្លឹកម្រុំនេះវាមិនមែនជាថ្នាំសម្រាប់ព្យាបាលទេគ្រាន់តែជាអាហារមួយជំនួយជួយដល់គាត់មិនថាដាក់ភ្លាមទៅបាត់ភ្លាមតែម្ដងទេគឺរយៈពេលយូរតែគាត់ប្រើជាប្រចាំបាទដោយសារស្លឹកម្រុំផ្ដល់នូវបរិមាណនៃសារជាតិចិញ្ចឹមសំខាន់ដែលចាំបាច់សម្រាប់សុខភាពដែលសារធាតុនោះមានបរិមាណច្រើនជាងសារធាតុចិញ្ចឹមនៅក្នុងបន្លែនិងផ្លែឈើផ្សេងទៀតដែលមានទម្ងន់ដូចគ្នាជាច្រើនដងដូចនេះហើយមិនថាតែនៅក្នុងប្រទេសកម្ពុជាយើងទេសូម្បីតែនៅសហគមន៍អ្នកប្រើប្រាស់ទូទាំងពិភពលោកក៏បានចាត់ទុកថាម្រុំគឺជារុក្ខជាតិមួយប្រភេទដែលមានតម្លៃមហាសាលនិងបានឲ្យឈ្មោះផ្សេងគ្នាថែមទៀតផងដូចជាឲ្យឈ្មោះថាដើមអមតៈដើមព្រះប្រទានដើមផ្ដល់ប្រេងពិសិដ្ឋនិងដើមស្តាចជាដើមអត្ថប្រយោជន៍ដ៏មហាសាលរបស់ម្រុំត្រូវបានទទួលស្គាល់ពីស្ថាប័នសំខាន់នៅក្នុងនោះរួមមានអង្គការសុខភាពពិភពលោកអង្គការ UNICEF និងជាស្ថានសុខភាពជាតិរបស់សហរដ្ឋអាមេរិកជាដើមដែលកន្លងមករហូតមកដល់ពេលបច្ចុប្បន្នមានអង្គការស្ថាប័នមួយចំនួនបានយកស្លឹកម្រុំស្រស់និងក្រៀមទៅកិនជាម្សៅសូនជាគ្រាប់លេបនិងធ្វើជាតែថែមទៀតផងជាដំបូងបំផុតយើងអត់ទាន់មានជាលក្ខណៈសិប្បកម្មទទួលស្គាល់ដោយច្បាប់អាជ្ញាអញ្ចឹងឡើយទេធ្វើដោយដៃធ្វើដោយការសិក្សាពីគេក្រោយមកទៀតមកបានចាប់ផ្ដើមសុំច្បាប់អនុញ្ញាតក្នុងការផលិតជាលក្ខណៈផ្លូវការតែម្ដងហើយមុននឹងចាប់ផ្ដើមបានច្បាប់នឹងគឺគាត់មកត្រួតពិនិត្យទីតាំងយើងសម្រាប់ក្នុងការផលិតគាត់យកផលិតផលយើងយកទៅធ្វើការពិសោធន៍បើគាត់មើលឃើញជាលក្ខណៈអត់មានប៉ះពាល់ដល់សុខភាពអត់ប៉ះពាល់ដល់បរិស្ថានហើយអស់បានខាងក្រសួងឧស្សាហកម្មសិប្បកម្មគាត់ចេញច្បាប់ចេញគេហៅថាលិខិតអនុញ្ញាតឬមួយ license ឲ្យយើងក្នុងការផលិតតែម្ដងតាក់ទងមួយបច្ចេកទេសក្នុងការផលិត
លាងវាមាន3ដំណាក់កាលអញ្ចឹងលាងជាមួយទឹកស្អាតរួចហើយបានលាងទឹកទី2ជាមួយសូត្រខ្យងអាល់កុលដែលយើងមានទឹកហើយនឹងលាយជាមួយទឹកអាល់កុលបានសូត្រខ្យងទី3មួយទៀតជាមួយនឹងសូត្រខ្យងគ្រាប់រុំដែលទឹករបស់យើងមួយផ្នែកនៃទឹកហើយមួយផ្នែកទៀតគឺយកគ្រាប់រុំដែលយើងត្រាំទុករយៈពេល24ម៉ោងនឹងឯងចាក់ចូលក្នុងទឹកហ្នឹងដើម្បីលាងសម្អាតបន្ថែមទៀតព្រោះថាគ្រាប់រុំក៏វាកាត់នៅបាក់តេរីមួយចំនួនក៏ដូចកាត់នៅអ្វីដែលជាប់វាទាំងអស់នឹងមកដែរដូចគ្នាដែរហើយបានយើងយកមកដាក់វាសម្ដិលដើម្បីឲ្យស្រក់ទឹកអស់និងយកមកបូតភាគច្រើននៅក្នុងការបូតស្លឹកម្រុំគឺគេបូតយកតែស្លឹកចាស់ៗតែប៉ុណ្ណោះក្រោយពេលដែលបូតរួចហើយគេត្រូវយកស្លឹកម្រុំទៅហាលនៅក្នុងបន្ទប់មួយមុនពេលដែលគេហាលត្រូវផ្លុំសម្អាតធូលីនៅក្នុងសំណាញ់ហាលជាមុនរួចហើយបាញ់ទឹកអាល់កុលដើម្បីសម្លាប់បាក់តេរីនិងមេរោគផ្សេងៗជាមុនរួចទើបគេចាប់ផ្ដើមហាលស្លឹកម្រុំដែលបូតហើយនៅក្នុងបរិយាកាសកម្ដៅបន្ទប់ធម្មតាដោយមិនឲ្យត្រូវកម្ដៅព្រះអាទិត្យឡើយគឺគេហាលនៅក្នុងរយៈពេល24ម៉ោងទៅ48ម៉ោងនៅក្នុងករណីមិនទាន់ស្ងួតល្អគេត្រូវប្រមូលដាក់បញ្ចូលនៅក្នុងម៉ាស៊ីនសម្ងួតបន្តទៀតដើម្បីធ្វើឲ្យស្លឹកម្រុំរឹងស្ងួតល្អតាមតម្រូវការហើយនោះទើបគេប្រមូលកាត់ចេញហើយទៅបានយើងយកមកកិនចូលទៅក្នុងម៉ាស៊ីនកិនមកយើងកិនហើយបានច្រកជាផលិតផលមួយចំនួនដែលយើងអាចច្រកបានដូចជានេះជាម្សៅដែលយើងបានកិនហើយចំណុះរបស់វាហ្នឹងគឺ200ក្រាមហើយនឹងច្រកចេញជា500ក្រាមដែលខ្មែរយើងហៅថាកន្លះគីឡូនៅក្នុងហ្នឹងដើម្បីតម្រូវតាមអតិថិជនទៀតព្រោះពេលខ្លះច្រើនពេកគាត់ហូបអត់អស់អញ្ចឹងខ្ញុំមានជាកំប៉ុង100ក្រាមបាទហើយពេលខ្លះជាម្សៅគាត់កូរទៅគាត់ពិបាកហូបកូរជាមួយទឹកវាអាចតែលើទឹកហើយគាត់អត់មានពេលវេលាគ្រប់គ្រាន់ក្នុងការដាក់អាទឹកនឹងតាមខ្លួនដាក់កែវដាក់ស្ភាតាមខ្លួនអញ្ចឹងគាត់សណ្ដូមពោធ្វើម៉េចធ្វើឲ្យដូចជាក្របថ្នាំអញ្ចឹងខ្ញុំមានជាខាប់ស៊ូលស្លឹកម្រុំនឹងឯងដាក់ចូលទៅក្នុងស្រោមថ្នាំមួយដែលស្រោមថ្នាំហ្នឹងគឺផលិតចេញពីបន្លែបាទផលិតចេញពីបន្លែដូចគ្នាដាក់ចូលក្នុងកំប៉ុងមាន100គ្រាប់អញ្ចឹងគាត់អាចភាសាបាន20ថ្ងៃមួយទៀតគាត់ថាគាត់អត់ចង់អញ្ចឹងគាត់ចង់ធ្វើដូចតែគាត់ចង់បានតែព្រោះគាត់ឮសូរគេថាតែស្លឹកម្រុំតែស្លឹកម្រុំអញ្ចឹងដើម្បីតម្រូវការក្នុងទីផ្សារក៏ដូចអតិថិជនដូចគ្នាដែរខ្ញុំបានផលិតធ្វើជាតែស្លឹកម្រុំដែលមានតែហ្នឹងឯងមាន30កញ្ចប់តូចនៅក្នុងមួយប្រអប់បាទអញ្ចឹងយើងមាន3 4ផលិតផលហ្នឹងឯងសម្រាប់ក្នុងការដាក់លក់ក្នុងទីផ្សារស្លឹកដែលគេសម្ងួតរួចហើយគឺគេយកទៅខ្ចប់ជាផលិតផលសម្រាប់តែម្ដងរីឯម្សៅម្រុំគេត្រូវយកទៅដាក់នៅក្នុងម៉ាស៊ីនដើម្បីកិនកម្ទេចឲ្យម៉ត់រួចទើបថ្លឹងដាក់ចូលនៅក្នុងកញ្ចប់ជាការស្រេចចំពោះផលិតផលម្រុំដែលត្រូវធ្វើជាក្របលេបវិញគឺគេយកម្សៅម្រុំដែលកិនកម្ទេចម៉ត់រួចហើយនោះទៅចាក់ចូលនៅក្នុងឧបករណ៍ដែលគេបានបំរុងទុកជាស្រេចដើម្បីចាក់ម្សៅម្រុំចូលរួចច្របល់បញ្ចូលគ្នាទៅតាមជំនាញរហូតបានជាផលិតផលក្របសម្រេចទើបគេរៀបដាក់កំប៉ុងតូចៗបន្ថែមជាផលិតផលចុងក្រោយបន្ទាប់ពីការផលិតបានជាផលិតផលសម្រេចគ្រប់មុខហើយគេត្រូវបែងចែកទៅតាមទីផ្សារជាច្រើនកន្លែងដែលមានអតិថិជនទាំងក្នុងស្រុកនិងក្រៅស្រុកថែមទៀតផងឥឡូវនេះខាងទីផ្សាររបស់ខ្ញុំមួយចំនួនគឺគាត់យកទៅខាងក្រៅប្រជាជនយើងដែលគាត់នៅខាងក្រៅក៏ដូចជាជនជាតិគេមួយចំនួនដែរគាត់មើលតាម website របស់ខ្ញុំទៅគាត់ឃើញគាត់ក៏ចាប់អារម្មណ៍ហើយគាត់ក៏បញ្ជាទិញដូចជាខាងសហរដ្ឋអាមេរិកទៅខាងបារាំងទៅខាងអាល្លឺម៉ង់ទៅខាងទូគីទៅខាងចិនហើយនឹងទៅខាងកូរ៉េមកកូរ៉េច្រើនជាពិសេសខ្មែរយើងដែលគាត់ទៅធ្វើការនៅខាងកូរ៉េគាត់បញ្ជាទិញច្រើនមែនទែនខ្មែរយើងហើយបើទីផ្សារនៅក្នុងស្រុកនេះវាធម្មតាខ្ញុំដាក់បានគ្រប់កន្លែងដែរចឹងយើងសំខាន់បំផុតឥឡូវទៅខាងក្រៅស្រុកព្រោះនៅក្នុងស្រុកឥឡូវយើងអត់សូវបានធ្វើទីផ្សារបានព្រោះទីផ្សារគិតថាវាច្រើនហើយអ្នកផលិតគាត់ច្រើនដូចគ្នាដែរភាគច្រើនឥឡូវយើងផ្ដោតទៅខាងស្រុកវិញម្ដងប៉ុន្តែអ្នកដែលគាត់ទិញយកទៅនឹងមិនមែនជាលក្ខណៈក្រុមហ៊ុនធ្វើកុងត្រាកិច្ចសន្យាមួយយើងគឺជាអ្នកប្រើប្រាស់ធម្មតាជាលក្ខណៈគ្រួសារទេដោយសារផលិតផលកែច្នៃស្លឹកម្រុំធម្មជាតិមានសារៈប្រយោជន៍ជាអាហារូបត្ថម្ភខ្ពស់សម្រាប់សុខភាពពិតមែននោះទើបអតិថិជនជិតឆ្ងាយមួយចំនួនបានចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះការប្រើប្រាស់ផលិតផលម្រុំធម្មជាតិ
ដែលជាផលិតផលខ្មែរសុទ្ធសាធ 100% បាទដឹងខ្លួនពេលយើងហូបទៅស្រួលខ្លួនហើយការដេញថ្លើមជំនួយថ្លើមហើយនឹងប្រវៀនកាពះហើយនឹងភ្នែក ក្របរំនឹងឈឺកាពះពោះវៀនឈឺថ្លើមឈឺដង្លាក់ដៃជើងឈឺក្បាលបំបត្តិស្វាងភ្នែកហើយនឹងក្របឈាមទល់លាមកតែហូបស្រួលខ្លួនណាឈឺកាពះឈឺអីស្វាងភ្នែករួយកវិលមុខអីត្រូវទាំងអស់ហើយនឹងខ្ញុំមកទិញរាល់នេះឲ្យតែពេលអស់ខ្ញុំមកទិញ ក្នុងការកែច្នៃស្លឹកម្រុំក្របម្រុំឲ្យបានជាផលិតផលអាហារូបត្ថម្ភរហូតដល់បច្ចុប្បន្ននេះម្ចាស់សិប្បកម្មកែច្នៃសូមថ្លែងអំណរគុណដល់ក្រសួងពាណិជ្ជកម្មក្រសួងកសិកម្មក្រសួងសុខាភិបាលបានជំរុញឲ្យបង្កើតបានជាផលិតផលអាហារូបត្ថម្ភនេះឡើង ខ្ញុំចង់ឆ្លៀតឱកាសហ្នឹងចង់ថ្លែងអំណរគុណដែរទៅខាងក្រសួងពាណិជ្ជកម្មលោកតែងតែជួយជំរុញនៅផលិតផលខ្មែរយើងដែលបានផលិតចេញមកជាពិសេសនេះគាត់តែងតែមានកម្មវិធីពិព័រណ៍ផ្សេងលោកតែងតែហៅទៅហើយនឹងជួយសម្រួលទៅលើការផ្សព្វផ្សាយនៅខាងក្រៅដូចជាមានពិព័រណ៍នៅខាងក្រៅឯងលោកក៏ជួយផ្សព្វផ្សាយទៅជាមួយដែរទី2ហ្នឹងអរគុណទៅដល់សមាគមសហព័ន្ធសហគ្រាសធុនតូចមធ្យមកម្ពុជាយើងដែល Classmate លោកតែងតែផ្ដល់នៅបទពិសោធន៍មួយចំនួនជួបជាមួយនឹងភ្ញៀវមកពីខាងក្រៅផ្លាស់ប្ដូរនៅពាណិជ្ជកម្មគ្នាហើយក៏ដូចជាមានសិក្ខាសាលាអីផ្សេងតាក់ទងជាមួយនឹងការផលិតតាក់ទងជាមួយនឹងអនាម័យតាក់ទងជាមួយជីវផលិតកម្មលោកតែងតែហៅទៅដើម្បីរៀនជាមួយគេផ្លាស់ប្ដូរបទពិសោធន៍ជាមួយគេបាទ